ផ្លូវថ្មើរជើងអាចផ្តល់អត្ថប្រយោជន៍ច្រើនសម្រាប់សេដ្ឋកិច្ចមនុស្សភាគច្រើនប្រហែលជាមិនបាននឹកឃើញទេថាក្នុងចំណោមហេដ្ឋារចនាសម្ព័ន្ធសម្រាប់ធ្វើដំណើរទាំងឡាយបូករួមចាប់តាំងពីផ្លូវថ្នល់ផ្លូវទឹកផ្លូវដែកផ្លូវអាកាសជាដើមក្នុងនោះក៏មានផ្លូវសម្រាប់ថ្មើរជើងឬជាភាសាអង់គ្លេសហៅថា ថ្មីត្បិតតែមានចំណាយតូចក្នុងវិស័យធ្វើដំណើរទាំងមូលនិងលំបាកក្នុងការគណនាពីទំហំអត្ថប្រយោជន៍ក្នុងនៃសេដ្ឋកិច្ចក្តីប៉ុន្តែអ្នកជំនាញជាច្រើនរបស់ពិភពលោកបានធ្វើការសិក្សាស្រាវជ្រាវនិងរកឃើញនៅអំណាចអំណាងមួយចំនួនបញ្ជាក់ថាPedestrian ពិតជាមានទំនាក់ទំនងយ៉ាងខ្លាំងនិងជួយគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចរបស់ប្រទេសជាពិសេសប្រសិនបើចំនួននៃផ្លូវធ្វើដំណើរដោយថ្មើរជើងនោះមានចំនួនកាន់តែច្រើ
ដែលមានលក្ខណៈពិសេសរបស់ផ្លូវធ្វើដំណើរដោយថ្មើរជើងដែលរួមមានទាំងការបង្កើនភាពរុងរឿងសម្រាប់ជីវិតរបស់ប្រជាពលរដ្ឋរហូតទៅដល់ការជួយគាំទ្រនិងធ្វើឲ្យរឹងមាំឡើងនៃអាជីវកម្មក្នុងស្រុង ក្រៅពីនោះក៏អាចផ្ដល់នូវអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតដូចជាការបង្កើនសុខភាពផ្លូវចិត្តនិងការបង្កើនផលិតកម្មការបង្កើនភាពទាក់ទាញសម្រាប់ទីក្រុងដែលអាចជួយឲ្យមានការរីកចម្រើននៃវិស័យទេសចរក៏ដូចជាជួយបង្កើនគម្រោងវិនិយោគនៅក្នុងទីក្រុងថែមទៀតផង